ស្រាហ្នឹងគេប្រើគេបិទផលិតមកហ្នឹងតាមដែលអាត្មាដឹងមកបានវាជាពុលហ្នឹងមកអំពីស្រាសុទ្ធជាងការតែមកបដងនេះទេណាអញ្ចឹងគេលាយទឹកបន្ថែមទៅគេឲ្យខ្លាំងវិញគេយកអាជើងធូបហ្នឹងទៅជ្រលក់ក្នុងអង្ត្រិនហើយគេយកទៅហាលហាលវាទៅយកទៅកោតិចតិចទៅហ្នឹងវាខ្លាំងឡើងវិញហើយហ្នឹងហ្នឹងដែលមានអ្នកប្រាប់អាត្មាអញ្ចឹងបើវាអាចពុលស្លាប់ហ្នឹងឯងបាទប៉ុន្តែប្រាប់អញ្ចឹងទៅអ្នកលក់ស្រាខឹងអាត្មាទៀតឥឡូវបាទហ្នឹងហើយតាមពិតពេលដែលបន់សពពេលដែលបន់សពគួរតែកើតនៅសេចក្តីសង្វេគឃើញទេសង្វេគោសេចក្តីតក់ស្លុតចំពោះសត្វនិងសង្ខារហ្នឹងហើយនៅក្នុងអានិសង្សបន់ខ្មោចតាមបុរាណលោករៀបមកហ្នឹងគឺថាបន់ហ្នឹងបានអានិសង្សច្រើនណាស់អ្នកចូលរួមបន់ហ្នឹងដោយសារអីដោយសារអ្នកដែលចូលរួមហ្នឹងគឺសង្វេគពីជីវិតខ្លួនឯងនេះសង្វេគថាអូឥឡូវគាត់ស្លាប់ហើយមិនដឹងថ្ងៃណាអញទេដូច្នេះអញត្រូវតែធ្វើអំពើល្អត្រូវតែធ្វើបុណ្យកុសលត្រូវតែកាន់សីលព្រោះសេចក្តីស្លាប់មិនដឹងថាថ្ងៃណាតាមពិតវាគួរតែកើតសេចក្តីសង្វេគយ៉ាងនេះទៅវិញពេលដែលហែនឹងរហូតដល់ឲ្យពិចារណាមរណាសុទ្ធសតិឬក៏មរណងមេពវិសតិអីចឹងថាសេចក្តីស្លាប់អធវង្សមេមរណងជីវិតังស្អីណាគឺជីវិតមិនទៀងសេចក្តីស្លាប់ទៀងឃើញទេអឺហើយសេចក្តីស្លាប់នឹងមានដល់អាត្មាអញឲ្យពិចារណាអញ្ចឹងដើម្បីឲ្យកើតសេចក្តីសង្វេគដើម្បីកុំឲ្យមានសេចក្តីប្រមាទប៉ុន្តែវាផ្ទុយវាផ្ទុយស្រឡះណាផ្ទុយស្រឡះផឹកស្រានៅពេលបន់សពនឹងបដ ாய் តើជាសង្គមស្អីញញឹមណាជាសង្គមស្អីហើយយើងថាធ្វើតាមរបៀបព្រះពុទ្ធសាសនាកាន់ព្រះពុទ្ធសាសនា90ភាគរយថ្មថាបោកចឹងត្រូវទេបើថាផឹកស្រា90ភាគរយថាត្រូវជាងមែនទេអញ្ចឹងបានជាពេលបន់ញោមប្រោះថ្មថ្មធ្វើបន់7យប់8ថ្ងៃញាតិញោមគឺសោធរទល់ទល់ភ្លឺគ្មានស្រាមកតំណក់ទេអីមានទៅជាស្អីវាសបាយចិត្តធ្វើឲ្យអត់មានរឿងមានរ៉ាវអីទេប៉ុន្តែឆន្ទៈនៃការរាប់អានគ្នានឹងអ្នកធัวអាននឹងវាច្រើនតែចាញ់អ្នកស្វឹងអ្នកស្វឹងគេនៅចាំបានយូរជាងយាយអ្នកសូធัวនឹងលោកអីមិននៅហ៎ទៅយប់បន្តិចទៅចោលគ្នាអស់មានណាមានទៅហៅអ្នកផឹកមកណ៎ហ្នឹងហើយកំដរបៀមានអាបៀគោកមានអាបៀទឹកទៀតហ្នឹងហើយបាទណារឿងហ្នឹងគឺវាទៅជាទម្លាប់អស់ទៅហើយញាតិញោមទម្លាប់អាក្រក់ហើយតែយូរបន្តិចគេថាប្រពៃណីទេណាអត់តែយូរបន្តិចគេថាប្រពៃណីទេណាឥឡូវរំបាស់ក្នុងវត្តគេថាប្រពៃណីហើយហើយបាស់ទៅមានប៉ុន្មានឆ្នាំហ្នឹងបាស់ធំមកពីមុនហ្នឹងហើយរំចាក់បាស់ធំហ្នឹងឥឡូវគេទៅជាប្រពៃណីទេណាអាត្មាទៅទេសនាវត្តខ្លះក៏ទេសបានតិចនោះអាសេះវល់ដុំចេញមកអញ្ចឹងបានបលិះនៅចិត្តមកបងទៅប្រាប់បន្តិចទៅអាត្មាទេសមិនកើតទេគាត់ទៅប្រាប់លេងម្ចាស់សេះវល់គេថាអើកណាឈប់ចាក់មិនកើតបើអាចារ្យយកវត្តពីកណា420ម៉ឺនបើកណាមិនរួតលេងមិនរួតខ្លួនកងសង់អូអាចារ្យរឿងនេះមិនមែនខុសពីគេទេខុសពីយើងខ្មោចក្នុងឲ្យដៃខ្មោចព្រៃវិហានណាអញ្ចឹងបានដូចវត្តអាត្មាអាត្មាមិនឲ្យសំបីតលក់ដូរក្នុងវត្តអាត្មាមិនឲ្យលក់ផងហ្នឹង
ស្រេចតែលើយើងរៀបចំពីមុនទេយល់ទេពីព្រោះគេឲ្យយើងធ្វើសក្កិជដែនដីប៉ុណ្ណឹងគ្រប់គ្រងមិនបានទៅផ្កាប្រពន្ធវិញទៅប៉ុនម៉ាត់ទៀតណាសូមគោរពលោកម្ចាស់គ្រូចំពោះអ្នកជំងឺចិត្តអស់ជីវិតតើគួរធ្វើចិត្តយ៉ាងណាតើកម្មអាចឲ្យផលយ៉ាងណាខ្លះចំពោះចិត្តចុងក្រោយតាមពិតការធ្វើចិត្តនេះមិនមែនចាំបាច់ទៅចិត្តស្លាប់ទេណាគឺត្រូវតែអប់រំតាំងពីឥឡូវទៅតាំងពីនៅរស់នឹងទៅតាំងពីឥឡូវទៅតាំងពីជីវិតរាល់ថ្ងៃនៅពេលដែលចិត្តស្លាប់គ្មានឥទ្ធិពលអីបញ្ជាចិត្តបានទេនៅពេលដែលចិត្តស្លាប់អំណាចគឺនៅលើកម្មហើយអញ្ចឹងរាល់ការពិចារណាប្រសិនបើប្រកដីនៃជីវិតរបស់យើងយើងឧស្សាហ៍ពិចារណាធូររឿយរឿយណាញាតិញោមមើលតើញាតិញោមភ្ញាក់ដឹងហ่ะបើញាតិញោមធ្លាប់កដុំឆែបគឺឆែបហើយមែនទេមែនអត់មែនណាតែបើធ្លាប់ថាពុទ្ធោពុទ្ធោទោះបីយើងមិនដែលនឹកក៏ដោយគណចៈបាច់ពុទ្ធោហ្មងណាមកពីអីវាធ្លាប់វាធ្លាប់នៅក្នុងសន្តានចិត្តហ្នឹងណាវាកប់នៅហ្នឹងប៉ុន្តែដល់ពេលមាច់ពុទ្ធោហើយដល់ឆែបឆែបហើយមែនអត់ណាស់ថ្មឧទាហរណ៍ចឹងគឺវាអត់អាចបញ្ជាខ្លួនឯងបានដូចពេលភ្ញាក់ចឹងពេលដែលចិត្តស្ងប់នឹងគឺអត់អាចបញ្ជាបានដូចពេលយើងភ្ញាក់ចឹងប៉ុន្តែអញ្ចឹងបានកម្មនឹងចាត់ចែងជាច្រើនយ៉ាងញាតិញោមកម្មដែលមានឥទ្ធិពលចំពោះសេចក្តីស្លាប់ខ្លាំងជាងគេនោះហៅថាអាសនកម្មអាសនកម្មគឺកម្មមែនទេមែនអាសនកម្មនោះគឺកម្មគៀកនឹងស្លាប់ណាគៀកនឹងពេលស្លាប់ហើយដែលវាទៅអំណាចឲ្យកើតជាអាសនកម្មហ្នឹងក៏មកពីអាចិនកម្មណាឬក៏ពហុលកកម្មពហុលកកម្មឬក៏អាចិនកម្មមានន័យថាជាកម្មដែលយើងសន្សំរឿយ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 ឲ្យទៅជាទម្លាប់នៅក្នុងជីវិតហ្នឹងណានឹងមានឱកាសច្រើនជាងកុសលនិងអកុសលលោកប្រៀបឧបមាដូចជាកុសលនិងកោខ្មៅច្រកចេញមានតែមួយហើយចេញបានតែមួយអញ្ចឹងកុសលដូចជាកុសលអកុសលដូចជាកោខ្មៅប្រសិនបើមនុស្សនឹងសន្សំកុសលធម៌ច្រើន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 មានន័យថាកុសលនឹងវាច្រើនដូចជាកុសលនឹងវាមានចំនួនច្រើនឡើងច្រើនឡើងច្រើនឡើងណាតែបើសន្សំបាបអកុសលច្រើនគោខ្មៅនឹងវាមានចំនួនច្រើនឡើងច្រើនឡើងអញ្ចឹងគោនៅក្នុងក្រោលតែមួយជាមួយគ្នានេះគោសច្រើនជាងឱកាសសម្រាប់ចេញគឺគោសមានឱកាសច្រើនជាងពីព្រោះវាមានចំនួនច្រើនជាងយ៉ាងណាមិញនៅក្នុងជីវិតយើងមានទាំងបុណ្យទាំងបាបបើបុណ្យច្រើនជាងគ្រាន់តែអាចនិយាយថាបុណ្យមានឱកាសឲ្យផលច្រើនច្រើនជាងក៏ប៉ុន្តែវាមានប៉ុន្តែទៀតប៉ុន្តែมันជាអះអាងបានទេឧទាហរណ៍ថាគោក្រោលមួយក្រោលហ្នឹងគោសរហូតដល់ទៅ100គោខ្មៅមានតែ4 10ទេប៉ុន្តែគោខ្មៅហ្នឹងស្រាប់តែវានៅគៀកនឹងមាត់ទ្វារហ្នឹងតែម្ដងគាត់នៅបើកទ្វារក្រាស់អាខ្មៅរត់ចេញបាត់ស100អត់បានចូលទេយ៉ាងណាមិញដូចជាមនុស្សខ្លះធ្វើបុណ្យច្រើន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 ដល់ពេលចិត្តស្លាប់កើតទុកទោមនោរឿងអីមួយកូនមិនមកចិត្តអីចឹងទៅក្តៅក្រហាយរឿងកូនមិនមកចិត្តមួម៉ៅធ្វើបុណ្យមកកកុកប៉ុន្តែកើតទុកមួម៉ៅនឹងឯងជាឱកាសមិនល្អសម្រាប់
ញាតិញោមទេអញ្ចឹងមិនថាញាតិញោមទោះបីជាញាតិញោមមានកូនចៅច្រើនប៉ុណ្ណាក៏ដោយកុំភ្លេចសន្សំកូនមួយទៀតគឺបុណ្យកុសលក្នុងចិត្តយល់ទេហ្នឹងហើយពីព្រោះពេលហ្នឹងយើងអត់ងាយអាចអីដើម្បីបញ្ជាសកម្មភាពឬក៏បញ្ជាចិត្តយើងទៅតាមអំណាចរបស់យើងបានទេវាទៅតាមអ្វីដែលសន្សំច្រើនឬតិចអញ្ចឹងហើយកតបកិច្ចរបស់យើងគ្មានអីក្រៅពីការគិតល្អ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 ជានិច្ចនឹងទេបើត្រូវរៀនពិនិត្យមើលសេចក្តីអាក្រក់របស់ខ្លួនឯងកុំឲ្យចិត្តអាក្រក់នឹងមកទុំសណ្ដានចិត្តយើងច្រើនកាលណាញាតិញោមមានសេចក្តីល្អច្រើនឱកាសផលិតកម្មល្អផលល្អប្រកបជាច្រើនដែរបាទអញ្ចឹងហើយជាធម្មតាមនុស្សដែលឈឺយូរឈឺយូរនៅនឹងកតេលយូរគឺច្រើនតែការរោគអបសុខអបសុខវាទើសចិត្តក្រោកមិនរួចទៅណាមិនបានជួនកាលទៅមួម៉ៅក្តៅកាហាយអីចឹងភាកច្រើនអញ្ចឹងដូច្នេះក្រៅអំពីការពិចារណាជីវិតដែលមិនតាំងនៅក្នុងអំណាចខ្លួនតាមរយៈមេរៀនព្រះធម៌នឹងគ្មានអីជួយបានទេបងអញ្ចឹងបានថាព្រះសម្មាសម្ពុទ្ធចេះតែដាស់តឿនរឿយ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 ថាឲ្យយើងពិចារណាតាំងពីយើងមិនតន់ចាស់មិនតន់ឈឺមិនតន់ស្លាប់កាលណាធัวទាំងអស់នឹងមកគ្របដណ្ដប់ហើយអវយវៈរបស់យើងហៅថាអនាសវៈអនាសវៈនឹងជាអវយវៈមិនស្ដាប់បង្កប់ចង់ធ្វើនេះធ្វើនោះមិនដូចចិត្តវាមានតែការសន្សំតាំងពីពេលនៅសុខភាពនឹងទៅបាទសូមអនុមោទនាអស់ហើយអាសូមជម្រាបសួរបងប្អូនទាំងអស់ក្នុងថ្ងៃនេះខ្ញុំកណាមានសំណល់មួយចង្អល់ថាពេលជ្រោចទឹកណាគឺយើងនៅនេះពេលណាយ៉ាងកេងជ្រោចទឹកកាលខ្ញុំព្រះករណានៅតូចតូចហ្នឹងគឺថាយ៉ាងកេងហ្នឹងអត់តមានទេចំណន់ហ្នឹងអត់តមានទេចំណន់65មកអីប៉ិនវត្តនៅខាងនៅទីក្រុងមិនដឹងនេះតែវត្តកណានៅដូចស្រុកខ្សែដូចមិនសូវមានហ្នឹងយ៉ាងកេងហ្នឹងគឺថាតែពេលណាលោកយៈថាជ្រោចទឹកណាជ្រោចទឹកហើយឥឡូវកណាសុំយោបល់ព្រះអង្គតើយៈថាជ្រោចទឹកហើយនឹងយ៉ាងកេងជ្រោចទឹកនឹងគឺណាមួយទៅណាមួយខុសណាណាបញ្ហាមួយទៀតកណាសុំសួរពីរឿងណាសុំសិលណាសុំសិលណាកាលណាពីកណានៅតូចតូចមានតាអាចារ្យឯងសុំសិលហើយមិនដែលឮអាចារ្យនឹងឲ្យសុំសិល5សិល8អីទៅជាមួយគ្នាអីនេះអីគឺថាជួនកាលមានអាចារ្យម្នាក់នោះសុំតែសិលតែម្ដងស្រាច់បដោយអត់មានអ្នកខ្លះមិនសោតគឺសោតដូចថាកន្លែងខ្លះទៅសោតទាំងអស់គ្នាកន្លែងខ្លះទៅសោតតាអាចារ្យម្នាក់អានកណាសុំយោបល់ទៅប៉ុណ្ណឹងហើយតើសុំសិលនឹងចាំបាច់ពេលណាបាត់អីនៅយើងនេះយើងមានសុំសិល5សិល8ណាសោតខុសគ្នាហើយកាលពីណាកណានៅតូចតូចគឺអត់មានទេមានតែតាមម្ដងគឺស្រាច់តែម្ដងអត់មានតែសោតណាសិល5សិល8សូមបងជួយអរយុបរឿងជ្រោចទឹកហ្នឹងពាក្យដើមហៅថាតក្ខិណោទុណាតក្ខិណោទុហ្នឹងគឺមកពីពាក្យថាតក្ខណានិងឧតកៈឧតកៈហ្នឹងប្រែតែទឹកតក្ខណាហ្នឹងគឺជ្រោចពេលដែលឲ្យតក្ខណាទៀនហ្នឹងឯងបាទរឿងនេះវាមករឿងដើមអញ្ចេះទេរឿងកាលពីសម័យព្រះអង្គក្តីភិក្ខុសង្ឃដតីក្តីឆាន់និងពហោះដៃណាយកដៃទៅឆាន់ហើយ
ម្ចាស់ទៀនហ្នឹងយកទឹកទៅលាងព្រះហោះព្រះអង្គទឹកហ្នឹងគេហៅថាទឹកតក្កណោទុអានឹងប្រវត្តិពិតប្រកបហ្នឹងអញ្ចឹងគឺលាងជម្រះព្រះហោះព្រះអង្គហ្នឹងណាហើយដល់តែពេលសម័យនេះវាឆាន់សើស្លាប់ព្រាទៅហើយមិនដឹងលាងអីជ្រោយបដោយទៅវាចេះតើណាប្រវត្តិដើមវាអញ្ចឹងណានឹងយើងមានប្រឡាក់ដៃអីឥឡូវឆាន់សើស្រាប៉ុន្តែយើងអាចនៅតែជ្រោយបានអញ្ចឹងគឺតំណាងចិត្តមេត្តាអញ្ចឹងទៅយើងយកហេតុផលអីមួយយកមកធ្វើជារបៀបប្រពៃណីអញ្ចឹងទៅហើយបើតាមលោកអ៊ំសួរថាតើគួរជ្រោយពេលយថាឬក៏យ៉ាងកេងគួរតែពេលឧទ្ទិសផលល្អជាងដូចគ្នានឹងពេលដែលលោកឆាន់ហើយយើងជ្រោយតាមក្រោយតែអានឹងលៀងប្រហោះលោកតាមក្រោយអញ្ចឹងយ៉ាងកេងនោះក៏ដូចជាពេលក្រោយអញ្ចឹងដែរយល់ទេណានឹងហើយលោកអំចាសួរតែពីដើមសុំសិលយើងកែមិនបានសួរទាំងអស់គ្នាអីទេអាចារ្យសួរតែមួយអីអញ្ចឹងទៅរបៀបយ៉ាងណាក៏បានដែរវាមិនជាទាស់ខុសអីជាមួយច្បាប់វិន័យទេដោយសារសម័យព្រះសម្មាសម្ពុទ្ធសម័យព្រះសម្មាសម្ពុទ្ធមិនសូវយកការសួរជាសំខាន់ទេញាតិញោមណាព្រះអង្គសម្ដែងអំពីសិលហ្នឹងថាសីលੰភិក្ខវេចេតនាហੰភិក្ខវេសីលੰវទាមិមនាលភិក្ខុទាំងឡាយតថាគតហៅចេតនាជាទូសិលយើងមិនចាំបាច់និយាយដល់ទៅមនុស្សទេសត្វក៏អាចរសាសិលបានសត្វអត់ចេះសូត្រទេឧទាហរណ៍ដូចជាពេលដែលព្រះអិនទៅឲ្យនាងកុកញីរសាសិលនោះកុកសូត្រថាម៉េចមិនលន់វ៉ាប់វ៉ាប់ហើយប៉ុន្តែកុកនឹងចេះតាំងចេតនាតាំងចេតនាមិនសម្លាប់មិនលួចមិនខុសក្នុងការមិនកុហកមិនផឹកសរាចេះតាំងចេតនាសិលមនុស្សនិយាយអត់ចេញក៏អាចរសាបានដែរឧទាហរណ៍ថាញាតិញោមពេលចាស់ទៅស្រាប់តែឈឺទៅវាប៉ះទៅសៃប្រសាទណាមួយទៅនិយាយអត់ចេញប៉ិនស្ដាប់ឮដល់ស្ដាប់ឮលោកឲ្យសិលទៅញាតិញោមតាំងចិត្តរសាដោយផ្លូវចិត្តរបស់ញាតិញោមជាសិល5ក៏ដោយជាសិល8ក៏ដោយបានដូចគ្នាពីព្រោះសិលនៅក្នុងចិត្តយល់ទេសិលនៅលើចេតនាណានៅលើចេតនាតែបើសូត្រតែមាត់ប៉ុន្តែអត់កាន់សិលក៏វាមិនជាប់ដែរយល់អត់ហ្នឹងដូចអ្នកខ្លះសិល8មកកុហកឲ្យប្រោណាហើយសិលវាមាននៅលើមាត់ថៃណាសិលគឺជាគុណធម៌រីឯសិក្ខាបទជាបទដែលត្រូវសិក្សាដើម្បីបង្កើតសិលញាតិញោមច្រើនតែច្រឡំសិក្ខាបទហើយនឹងសិលសិក្ខាបទមានន័យថាជាបទដែលត្រូវសិក្សាដូចជាច្បាប់អញ្ចឹងរីឯសិលមិនមែននៅលើកាយវាចាទេសិលគឺជាចេតនាមិនប្រព្រឹត្តកន្លងតាមកាយវាចាជាគុណធម៌ណាសិលគឺជាគុណធម៌ជាចេតនាខាងក្នុងជាចេតនាល្អខាងក្នុងអត់ទៅជាចេតនាល្អខាងក្នុងរីឯសិក្ខាបទគឺជាបទដែលត្រូវសិក្សាវឹកហាត់ឲ្យកើតសិលមើលពេលដែលព្រះសម្មាសម្ពុទ្ធទើបតែត្រាស់ដឹងដំបូងអត់មានសិក្ខាបទទេអត់មានថាត្រូវថាយ៉ាងម៉េចត្រូវធ្វើយ៉ាងម៉េចធ្វើអញ្ចេះខុសអញ្ចេះខុសអត់មានទេពេលដែលព្រះអង្គប្រោសបញ្ញវគិដំបូងមានសិក្ខាបទទេអត់មានទេណាអត់មានសិក្ខាបទទេធ្វើអញ្ចេះខុសធ្វើអញ្ចេះខុសមិនត្រូវធ្វើអញ្ចេះអត់មានទេពីព្រោះអ្វីពីព្រោះមនុស្សមានគុណធម៌សិលនឹងពេញខ្លួនឧទាហរណ៍ដូចជាច្បាប់សង្គមអញ្ចឹងដូចពាក្យមួយគេថាគុកនិងសៅគឺចោលបង្កើតមែនទេវាទល់តែមនុស្សធ្វើខុសអីបានកើតច្បាប់នឹងតែបើមនុស្សមិនធ្វើខុសរឿងនឹងទេមិនបាច់កើតច្បាប់ទេយល់ទេ
ពីព្រោះគុណធម៌មានឯងមិនបាច់ច្បាប់ទេហ្នឹងហើយយ៉ាងណាមិញសិលអញ្ចឹងហើយសម័យព្រះសម្មាសម្ពុទ្ធជួនកាលមិនបាច់ថាតាមទេលោកគ្រាន់តែប្រាប់ថាឥឡូវញាតិញោមដល់នៅបរតនត្រ័យជាទីពឹងទីរលឹកហើយអ្នកត្រូវរក្សាសិលទី1លោកប្រាប់តែម្ដងទី1អ្នកមិនត្រូវសម្លាប់សត្វទី2អ្នកមិនត្រូវលួចទ្រព្យគេទី3អ្នកមិនត្រូវប្រព្រឹត្តខុសក្នុងកាមទី4អ្នកមិនត្រូវនិយាយកុហកទី5អ្នកមិនត្រូវផឹកទឹកស្រវឹងញាតិញោមស្ដាប់ហើយឯកភាពថាខ្ញុំកណានឹងកាន់តាមប៉ុណ្ណឹងចប់សម័យពីដើមហ្នឹងវានិយាយរួមទៅសម័យព្រះអង្គអត់មានអាចារ្យនាំថាប៉ុណ្ណឹងសម័យព្រះអង្គអត់មានទេហ្នឹងហើយឧទាហរណ៍ដូចជាណានាណីស្ដាប់ធัวទៅដល់ស្ដាប់ធัวជាប់ទៅភ្លឺច្បាស់ណាស់ព្រះអង្គអូព្រោះណាព្រះអង្គដូចជាគេប្រាំងផ្ងាររបស់កាប់ឲ្យផ្ងារឡើងដូចជាគេត្រូវប្រទីបនៅក្នុងទីងងឹតឬក៏ដូចជាគេបង្ហាញផ្លូវដល់មនុស្សវង្វេងបើពិតព្រះអង្គដូចចម្រើនហើយចាប់ពីពេលនេះទៅសូមព្រះអង្គចាំនៅខ្ញុំព្រះអង្គថាជាឧបាសកអ្នកដល់ទៅបរតនត្រ័យជាទីពឹងទីរលឹកឃើញទេខ្លាចជាឧបាសកបាត់ប៉ុន្តែឥឡូវមិនក៏យើងចាំបាច់គេនាំថាថ្វាយខ្លួនម្ដងម្ដងមកវិញយើងវាមិនសូវចេះហ្នឹងយល់ឡាមកវិញមិនសូវចេះហ្នឹងមិនមានអាចារ្យហ្នឹងណែនៅស្រីលង្កាអត់មានទេណាអាចារ្យអត់មានទេស្រីស្រីកុំមកមកអីសូត្រធោកាច់អាត្មាទៀតផងនឹងធម្មចៈអីហ្នឹងសូត្រណែអត់មានអាចារ្យទេរឿងអាចារ្យហ្នឹងមកអំពីញាតញោមហ្នឹងឆ្លាតពេកបើមាននាំឲ្យមានអាចារ្យហ្នឹងហ្នឹងអញ្ចឹងបាទអស់ហើយណែអស់ហើយមានអីទៀតទេញាតញោមមានបងប្អូនណាចង់សួរទេណាខាងវត្តសន្តានាយើងដូចអត់មានសំណួរសោះណាណាឃើញតែគ្នាពីក្រៅណាណាសួរឃើញតែខ្ញុំហើយអត់មានអ្នកណាអីយាយយីអីអីអត់មានយាយលឹមយាយអីអត់មានទេឥឡូវខ្ញុំកណាសុំសួរមួយទៀតចុះសួរដូចថាឥឡូវអត់មានអ្នកណាសួរកណាសួរថាដែលក្នុងប៉ុននីមួយនីមួយហ្នឹងគឺថាធ្វើប៉ុនដូចថាធ្វើប៉ុនធំអញ្ចឹងហើយដល់អ្នកផឹកស្រាផឹកអីមកជួយតាស្រាក់តាស្រាំហ្នឹងតើអ្នកអស់ហ្នឹងបានប៉ុនទេកណាសុំយោបល់ប៉ុណ្ណឹងរឿងជួយត្រូវតាបានអញ្ចឹងតែមកណាអ្នកផឹកដាច់វាបាបតទៅផឹកតាប៉ុន្តែដល់ទៅគាត់ជួយអាហ្នឹងជាចិត្តកុសលរបស់គាត់អត់អីទេនៅតែប៉ុនអញ្ចឹងយល់ទេព្រោះណបុណ្យនឹងវាមិនច្រើនដូចអ្នកលះបង់មិនប្រមាថរឿងសវឹងនឹងបុណ្យនឹងវាខ្សោយជាងអ្នកដែលលះបង់យល់ទេអត់យល់ហ្នឹងហើយបើដើម្បីយើងយល់ថាបានបុណ្យឬអត់ឧទាហរណ៍ថាឥឡូវគាត់សវឹងស្រាគាត់ទៅសម្លាប់គេបាបទេបាបចុះបើគាត់សវឹងស្រាមែនប៉ុន្តែគាត់មកជួយលើកអ្នកជំងឺអីបុណ្យទេបុណ្យនៅតែបុណ្យអញ្ចឹងពីព្រោះអាបាបផឹកស្រាគឺពេលដែលកន្លងកំពុងកនេះពេលអាផឹកនេះអានឹងបាបយល់ទេហ្នឹងហើយពេលដែលស្រានៅក្នុងពោះហើយយើងឈប់ផឹកឧទាហរណ៍ថាគាត់ស្ដាប់ធូអូដឹងបនអាផឹកស្រាហ្នឹងមានទោសគាត់ឈប់ផឹកប៉ុន្តែស្រានៅក្នុងពោះឥឡូវទេណាគាត់ចាប់ដើមស្ដាប់ធូពេលហ្នឹងបានបនហើយមិនបាច់ស្វាងសិនទេគឺនៅស្វាងហ្នឹងហ្មងអាមកលើកឧទាហរណ៍ឲ្យស្ដាប់រឿងសម្លាញ់លោកយាយវិសាខាណោះសម្លាញ់លោកយាយវិសាខាហ្នឹងចូលចិត្តផឹកស្រាដំបងឡើយហើយប្រពន្ធហ្នឹងប្តីហ្នឹងឮតំណឹងថាលោកយាយវិសាខាហ្នឹងជាស្រីល្អមានគុណធម៌ល្អឲ្យប្រពន្ធរបស់ខ្លួនឯងទៅនៅជាមួយលោកយាយវិសាខាទៅគេលោកវាឆ្លងបានល្អមកខ្លះណា500នាក់មានតិចណា
នៅនៅយូរយូរទៅអបសុកចង់បបួលយាយវាសាខាទៅដើរលេងសួនដល់ទៅអញ្ចឹងទៅមានអីដាក់ថ្នក់ថ្នក់អាកំប៉ុងស្រាហ្នឹងដាក់ថ្នក់ថ្នក់កសែងទៅដល់សួនហ្នឹងយាយវាសាខាភ្លេចភ្លេចខ្លួននាងនោះនាំគ្នាផឹកស្រាពេញហ្នឹងឯងតែអញ្ចឹងបបួលដើរលេងណាក៏ឈប់ឲ្យទៅដែរតែគេធ្វើល្បិចទៀតដែរអញ្ចឹងទៅវត្តទៅស្ដាប់ធួរណាទៅស្ដាប់ធោះត្រូវរៀបចំអីត្រូវរៀបចំផ្កាអញ្ចឹងគេរៀបការមកបាច់មកបាច់ដាក់កំប៉ុងស្រាក្នុងអាផ្កាហ្នឹងឯងហ្នឹងឯងដល់ពេលស្ដាប់អត់ហ៊ានមកអង្គុយចិត្តទេគឺអង្គុយឆ្ងាយឆ្ងាយទៅលោបលោបដាក់មកក្អឹកទៅលោបលោបដាក់មកក្អឹកទៅគ្នាគេណាដាក់ដបងវាមិនតាន់ស្វឹងមានអីដល់ស្វឹងមានឡើងរំពេញទៅមុខព្រះអញ្ចឹងទៅណែអស្ចារ្យអាត្មាបញ្ញត្តិយំស្ដាប់ស្ដាប់ធួយស្វឹងស្រាឡើងរំគប់គ្នានឹងគិតថាមិនទេដល់ពេលហ្នឹងទេវតាបពពួកមាននឹងបានឃើញអញ្ចឹងកាន់តែបណ្ដាលចិត្តឲ្យនាងនឹងវង្វេងរំលោលាពេញហ្នឹងឯងព្រះសម្មាសម្ពុទ្ធពេលនោះមិនអាចអនុញ្ញាតឲ្យមាធ្វើអញ្ចឹងឲ្យខូចបរិយាកាសស្ដាប់ធួយអញ្ចឹងព្រះនិមិត្តឲ្យវត្តជាតពុននោះល្ងឹតឈឹងល្ងឹតបាំងពន្លឺព្រះអាទិត្យអស់អត់ឲ្យមានពន្លឺល្ងឹតឲ្យតិចខ្លាំងបានព្រះអង្គបញ្ចេញពន្លឺតាមប្រជុំចាំរបស់ព្រះអង្គនេះផ្លេកផ្លេកទៅដូចពន្លឺប្រច័នរាប់ពាន់ដួងអញ្ចឹងណាអញ្ចឹងមនុស្សដល់វាកំពុងស្វឹងភ័យអើកំពុងស្វឹងមែនប៉ុន្តែដល់វាល្ងឹតភ័យណាល្ងឹតឈឹងភ្លាមភ័យភ័យក៏លេចមើលព្រះអង្គមានពន្លឺក៏រត់សុំឲ្យព្រះអង្គជួយហ្នឹងដល់ព្រះអង្គជួយព្រះអង្គសម្ដែងធម៌កោនុហាសោគិមានន្តោនិច្ចំបច្ចលិតេសតិអន្តការេណោណធាបតិបੰងអ្នកកវេសដ្ឋណាកោតតែនាងនាងទាំងឡាយនឹងសោយទៅកើតនាំគ្នាសោយទៅកើតបើភ្លើងកំពុងឆេះជានិច្ចយ៉ាងនេះភ្លើងមានទីនៃទី1ភ្លើងចាស់ភ្លើងឈឺនេះកំពុងតែដុតយើងរាល់ថ្ងៃនេះណាហើយម្យ៉ាងទៀតភ្លើងកិលេសកំពុងតែដុតចិត្តសត្វសត្វលោកហ្នឹងបើកំពុងតែឆេះយ៉ាងនេះកោតតែនាងនាងទាំងឡាយសោយសប្បាយទៅកើតអន្តអាការេណោណធាបើវាល្ងឹតឈឹងអញ្ចឹងល្ងឹតហ្នឹងដោយពីនេះម្យ៉ាងផ្ទៃងើកំពុងងឹតតែម្យ៉ាងទៀតចិត្តហ្នឹងកំពុងតែងងឹតស្លុបដោយអវិជ្ជាណាបើវាល្ងឹតឈឹងយ៉ាងនេះហេតុមកដេចបានជានាងនាងទាំងឡាយមិនស្វែងរកប្រតិបគឺបញ្ញាណាប្រតិបនៅទីនេះគឺព្រះធម៌មួយឬក៏បញ្ញាហ្នឹងណាស្ដាប់ប៉ុណ្ណឹងព្រះអង្គបញ្យលសច្ចធម៌បន្ថែមបន្តិចទៅក៏បានសម្រេចសោតាបណ្ណបុគ្គលស្រានៅម្ពោះឡើយហ្នឹងមានតន់នោមអស់ណាភ្លាមហ្នឹងស្រានៅពេញពោះប៉ុណ្ណឹងនាងឈប់ផឹកឯហ្នឹងយល់ទេអញ្ចឹងបានថារឿងផឹកក៏មានទោសប៉ុន្តែបើគាត់ធ្វើបន់ហ្នឹងបានបន់មានអីមានចិត្តខុសអីទេអញ្ចឹងណាយល់ហ្នឹងហើយនិយាយអញ្ចឹងអ្នកផឹកបានចិត្តដល់ប៉ុន្តែ complex ទៅពេលផឹកហ្នឹងបាបហើយហ្នឹងហើយប៉ុន្តែពេលទៅធ្វើបន់អាហ្នឹងនៅតែបន់អញ្ចឹងបើណាប៉ុន្តែដឹងអាត្មាធ្លាប់ឮអ្នកផឹកគេនិយាយហ៎ឈប់ចាំផ្លែតចាំបន្តិចទៀតចាំនិយាយសំណពោអីមកភ័យនេះអឺអ្នកផឹកគេនិយាយគ្នាគេថាអាចារ្យវត្តខ្លះចាញ់យើងពួកយើងឆ្លោះគ្នាផឹកគ្នាឆ្លោះគ្នាស្អែកផឹកមួយគ្នាទៀតប៉ុន្តែអាចារ្យវត្តគ្នាឆ្លោះគ្នា3ឆ្នាំមិនតាន់ត្រូវគ្នាសង្ស័យចាញ់អ្នកផឹកមានក្រុមដឹងអ្ហ៎អ្នកផឹកឆ្លោះគ្នាវាយគ្នាបែកមុខបែកមាត់ស្អែកផឹកទៀត
យាយមួយគ្នាបានវិញប៉ិនបើយាយយាយឆ្លោះគ្នាវិញហ៎តាចាឆ្លោះគ្នាវិញហ៎3ឆ្នាំហ្នឹងមិនតាន់ជ័យរស់គ្នាអីសនំពោថាម៉េចសនំពោដល់និយាយមីក្រូបានគេឮនេះតិចតូចអីគេសុំថ្វាយអង្គមសិនអង្គគ្រូខ្ញុំបកករណាបាននេះនេះមានប្រយោជន៍សម្រាប់ខ្ញុំបកករណានិងមិត្តពធទូទៅឥឡូវសនំពោសុំព្រះអង្គប្រទៀនប្រទៀនតាតាម្ដងព្រះអង្គគ្រូនេះព្រះអង្គគ្រូកណាព្រះអង្គគ្រូពីរឿងរូបយាយយាយឥឡូវហ្នឹងខ្ញុំកណាសុំព្រះអង្គគ្រូតែងលោកតាតាម្ដងពីព្រោះមានប្រយោជន៍មានប្រយោជន៍ច្រើនណាស់ព្រះអង្គគ្រូសំឡេងព្រះអង្គគ្រូព្រោះណាស់តាខ្ញុំកណាតាមស្ដាប់តាំងពីព្រះអង្គគ្រូនៅបង្រៀនកណាតាមស្ដាប់តាំងពីព្រះអង្គគ្រូបង្រៀននៅវត្តក្ដីដើមសាលាសមណៈគោដំតាំងពីក្មេងមកខ្ញុំកណាតាមដានទៅមិនដាល់បានជួបហើយមិនហ៊ានទេលពូនទៅទេតែដល់ខ្ញុំកណាស្ដាប់យូរយូរទៅព្រះអង្គគ្រូបើកផ្ងាទាំងអស់អ្វីក៏ព្រះអង្គគ្រូមិនដាល់លាក់ដែរក្នុងផ្ទាល់ព្រះអង្គកាយអីក៏មិនលាក់មិនលាមដែរធ្វើឲ្យខ្ញុំកណាយល់ច្បាស់ច្រើនឥឡូវហ្នឹងសំណុំពរតែប៉ុណ្្នឹងទេសំណុំពរជាដូនគាត់បានស្ដាប់សំណោកយាយសំណោកយាយហ្នឹងអាត្មាតែងតាំងពីជាង10ឆ្នាំមុនបើអានឹងកំណាប់ទី1ដែលតែងដបងហ្នឹងមូលហេតុដែលតែងសំណោកយាយហ្នឹងមានរឿងអញ្ចេះអាត្មាទៅបន់សង្ឃទានណាគេធ្វើសង្ឃទានឲ្យជីដូនម្នាក់អាយុ8ជាងហើយចាស់ញញីញញោគាត់ងើបអត់រួចចឹងទៅបែកបជ្រុយអស់ហើយមានចៅក្រមុំគាត់មួយស្អាតណាកាលនោះនៅមើលថែយាយនឹងឲ្យអាត្មាមើលចៅផងមើលយាយផងមើលចៅផងមើលយាយផងអីចេះតែពិចារណាថាយាយនេះកាលពីខ្ទង់60ឆ្នាំជាងមុនក៏មិនចាញ់ចៅនេះដែរពូរៀងគាត់សាច់គាត់សដែរណាចេះមើលតម្រងមុខថាប្រហែលជាជាង60ឆ្នាំមុនយាយនឹងក៏មិនចាញ់ចៅនឹងដែរអញ្ចឹងណាប៉ុន្តែរយៈកាលតែ60ឆ្នាំប៉ុណ្ណោះចៅជារៀននឹងបានឆក់យោភាពក្រមុំរបស់គាត់អស់មកដេកដំបងនឹកចៅប៉ុន្តែនឹកចៅហើយនឹកយាយនឹកចៅផងនឹកយាយផងមកសម្រាប់ពេលថ្ងៃត្រង់ក្រោកក៏ក្រោកក៏សេកំណាប់នឹងឯងហ្នឹងហើយហើយដល់ពេលហើយស្អែកឡើងអានឲ្យញាតិញោមស្ដាប់ដែលគាត់មករៀនធម៌ហ្នឹងគាត់មិនសុខចិត្តទេថាឲ្យទៅយាយយាយហ្នឹងហើយអញ្ចឹងគាត់ឲ្យថាឲ្យតាម្ដងចឹងស្អែកឡើងចេញកណាប់មួយទៀតមានអ្នកតានោះសរសៃហើយតាំងពីថ្ងៃបន្ទាប់គ្នានឹងប៉ុន្តែអត់បានសោតអត់បានអីហ្នឹងនេះសុំម្លុននេះអត់បានទេចាំមើលចាំមើលពេលក្រោយណាព្រោះអ្នកណាសំលេងបានសោតហ្នឹងនឹងធ្វើបើទាំងធ្វើឲ្យមានគូរបស់វាទៅល្អណាហើយសំណួរសួរញាតិញោមសួរថាអ្នកទៅប្រទេសឥណ្ឌាថាបានបន់ច្រើនចំណែកអ្នកមិនបានទៅប្រទេសឥណ្ឌាហើយប្រតិបត្តិព្រះធម៌តើបានបន់យ៉ាងណាដែរសរុបសេចក្តីមកគឺបន់នៅលើចិត្តណាបន់នៅលើចិត្តក៏ប៉ុន្តែ
ការដែលបានទៅនឹងវាបានមួយយ៉ាងត្រង់ចេះតាមដែលជាបទពិសោធន៍អាត្មាណាការដែលមិនតាន់ដែលបានទៅឥន្ទ្រានឹងនឹកអានបត្រៃវិដកអានបរិញ្ញសីអានសាវថីអានអីហ្នឹងនឹងសម័យទៅឯណាទេប៉ុន្តែដល់យើងបានទៅឃើញផ្ទាល់ទៅកណ្ដាអានកពីសាវថីទៅឃើញភ្លាមមែនទេទៅឃើញភ្លាមវាអញ្ចឹងដែលវាបានហ្នឹងវាបានផុសតាងរបៀបដូចយើងបានទៅសិក្សាស្រាវជ្រាវផងក៏ប៉ុន្តែវាមិនប្រកាសថាឲ្យតែបានទៅឥណ្ឌានឹងសិតតែបានបនច្រើនទេអាចទៅធ្លាក់នរក់នៅឥណ្ឌានឹងក៏បានដែរទេវតាធ្លាក់រក់នៅឥណ្ឌាតើយល់ទេហ្នឹងហើយចិញ្ចាធ្លាក់នរក់នៅវត្តជាតពួនទេវតាក៏នៅស្រះបោករណីមុខវត្តជាតពួនហ្នឹងនឹងអញ្ចឹងបាទទីកន្លែងណាក៏ដោយបាទទីវាអញ្ចេះបានជាយើងជ្រះថ្លាទៅជាធម្មតាយើងទុកព្រះសម្មាសម្ពុទ្ធដូចជាបិតារបស់យើងអញ្ចឹងវាយើងជាកូនបានទៅដល់ស្រុកកំណើតព្រះអង្គក៏វាមួយយ៉ាងដែរយល់ទេហ្នឹងហើយប៉ុណ្្នឹងឯងប៉ុន្តែបើយើងមិនបានទៅយើងរៀនប្រតិបត្តិធម៌អាដែលព្រះអង្គបានសម្ដែងមកនឹងទៅពីព្រោះដូចជានៅកោះស្រីលង្កាសម័យនោះមានងាយមានងាយមានយន្តហោះជិះណាវាអត់តែព្រះមហិន្ទនាំសាសនាទៅកាន់កន្លែងហ្នឹងពុទ្ធបរិស័ទបានចូលបួសសម្រាប់ព្រះរហន្តមកកកមិនទាំងដែរ